ខាងលិចព្រះអង្គដងកើបាទដូចគ្រូជាប់គ្នានេះបាទចឹងហើយបើបានមើលបាទការគុណបាទលោកគុណឡើងទៅនេះបាទយ៉ាងមិនសប្តាហ៍មុនយ៉ាងសប្តាហ៍មុនយ៉ាងដែរខ្ញុំបានជំរាបជូនហើយថាថ្ងៃដំណើរការផ្លូវថ្មីជូនបាទគ្រប់មធ្យោបាយគ្រប់ជំនួយទាំងអស់បាទមិនមានអនុញ្ញាតឲ្យមានការឈប់ចោលទេបាទចឹងហើយសូមឲ្យម្ចាស់ទីតាំងទាំងអស់រថយន្តបាទមធ្យោបាយផ្សេងផ្សេងដែលកំពុងឈប់ចោលនៅលើព្រំផ្លូវនិងចិញ្ចើមផ្លូវបាទមានការរកកំណត់សុវត្ថិភាពខាងក្រៅបាទសូមអរគុណ។